ខ្ញុំបានសម្រេចចិត្តបោះបង់ជីវិតរបស់អូនដើម្បីបងខេញអូនស្រស់ស្អាតយ៉ាងនឹងបងរងរើតែចង់ថ្នាក់នោមប្រឡងទូងចិត្តទូងជីវិតអូនឲ្យស្មើនឹងតែជីវិតរបស់បងណាអូនណាខ្ញុំមិនចង់ ស្មានជីវិតអូនណៃបងរកស្រីណាស្អាតដូចជារូបអូនមកបានទេអូនជាស្ត្រីបញ្ញពិតកលយ៉ាណៃស្រីគ្រប់លក្ខណ៍ដែលល្អដោយ5ប្រការដឹកដើរឆោងគួយរីឯសម្រាប់របស់អូនប្រៀបបានដូចជាស្រីទេពឋានសួគ៌សំបីដែលបរោះ100នគរគ្រាន់តែឃើញអូនភ្លៀបក៏ចាប់ចិត្តប្រតិបត្តិបងសំណាងណាស់ដែលបានមហាសេះស្អាតដូចជារូបអូនណាអូនណា